លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍800ខែផល្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី6ខែមីនាឆ្នាំ2021ដោយសទ្ធាជ្រះថ្លាកុលបុត្រចំនួន4រូបបានបួសក្នុងរយៈពេលខ្លីនៅវត្តប្រាសាទស្រះកណ្ដាលចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណ្ដៃព្រះខេត្តបន្ទាយមានជ័យក្រោមអធិបតីភាពព្រះសុត្តតមុនីឧច្សរិតព្រះគ្រូអនុគុណស្រុកបណ្ដៃព្រះដោយក្នុងនោះព្រះធម្មាលង្ការមុនីចានសុជនព្រះគ្រូចាអធិការវត្តក៏បានចូលរួមផ្ដល់អាវ័នខ្លីនិងដឹកនាំនាកខមាទោសមេដាបៃដាមុនបួសដោយឡែកនៅក្នុងថ្ងៃនេះផងដែរឧបាសកផឹងសរមនិងឧបាសិកាមេងសរនព្រមទាំងកូនចៅមានសទ្ធាជ្រះថ្លាបានចូលរួមត្រួតត្រងការកសាងព្រះពុទ្ធអង្គធំ1ម៉ែត្រការ៉េស្មើនឹង100ដុល្លារនិងប្រគេនបច្ច័យ4ព្រះអង្គគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ចំនួន25ដុល្លារឧបាសិកាសាទធោនិងកូនចៅព្រមទាំងញាតិធម៌មានសទ្ធាជ្រះថ្លាបានចូលរួមត្រួតត្រងចង្ហាន់ព្រះសង្ឃប្រចាំខែនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយពុទ្ធបរិស័ទនៅក្រុងសិរីសភ័ណ្ឌខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទនៅខេត្តព្រៃវែងឧបាសិកាសែនឌីនៅសាន់ហ្វ្រាន់ស៊ីស្កូសហរដ្ឋអាមេរិកតាមរយៈឧបាសកផាត់យ៉ាត់និងពុទ្ធបរិស័ទនៅភូមិចំការតាដោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាបាសអបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះអង្គគ្រូក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ